យស្ទេតិនៃការបរាជ័យនិងជោគជ័យខ្ញុំអត់និយាយស្ទេតិលើមកស្រុកខ្មែរទេខ្ញុំនិយាយពីស្ទេតិមួយមួយដែលមកឆ្លងកាត់ជាមួយខ្ញុំគាត់ណាត់ជួបខ្ញុំហើយអស់លោកអ្នកតែឃើញតាម Facebook ខ្ញុំគាត់គាត់អាសាបរោះជាមួយខ្ញុំអញ្ចឹងណាបាទថតរូបអរគុណអញ្ចឹងទៅក្នុងចំណោម10នាក់ហ្នឹងគឺប្រហែលជា8ទៅ9ហើយគាត់បរាជ័យខ្សែទុនដូច្នេះគាត់មកសុំយោបល់ហើយប្របាក់ឲ្យយោបល់ណាពីព្រោះមិនដឹងចាប់ពីណាទៅណាគាត់អត់យល់អំពីអ្វីទៅគឺធ្វើចុះឈ្មោះមិនផងចុះរើសបុគ្គលិកមិនផងទៅ IT ស្អីគេចុះតាក់នឹងមិនហើយគេមកអត់នេះចុះសំណាក់កម្មនឹងមិនគាត់អត់យល់ផងដូច្នេះប្របាក់ពយោគាត់ពីណាទៅណាគាត់ដឹងថាខ្ញុំបានលុយប៉ុណ្ណេះ10000ប៉ុណ្ណេះពាន់ខ្ញុំចូលហ៊ុនគ្នាបាទដល់ពេលអញ្ចឹងទៅចូលហ៊ុនគ្នាហើយជួយថាមានអាណាមើលអត់បងអីមើលអត់ទេខ្ញុំឲ្យម្នាក់មើលហើយមួយទៀតចូលហ៊ុននេះឲ្យម្នាក់មើលដល់អញ្ចឹងទៅលក្ខណៈមួយនេះបឹងនេះនេះបឹងនេះហើយដល់ពេលអញ្ចឹងទៅបឹងលើបឹងអញ្ចឹងខ្សែទុនរបស់នេះទៅពេលណាខ្វះដើមអត់មានដើមចូលពេលណាបញ្ចូលទៅគឺអត់មានអាណាទុកចិត្តខ្វែងកំណត់គ្នាហើយដល់ពេលជោគជ័យទៅចាប់បានចំណាយគ្នាចំណាយគ្នាចាប់បានចង់បានច្រើនចង់បានតិចអញ្ចឹងបើសិនជាថែមដើមដើម្បីជោគជ័យអត់ហ៊ានថែមទេហើយបើជោគជ័យហើយគឺចាប់ដើមទីងគ្នាធ្លាក់ទឹកដោយសារមានការចំណាយខ្លាចជាស៊ីក្បាលខ្សែលើដូច្នេះតាំងពីចុះឈ្មោះគេហៅថាភាកហ៊ុនភាពក៏អត់ទាន់មានផងការចុះឈ្មោះជាម្ចាស់ភាហ៊ុនម្នាក់មានប្រមាណភាគរយក្រុមប្រឹក្សាមានប្រមាណបោះឆ្នោតមិនទាំងអស់នោះគឺសំខាន់គឺកចង M&A ឲ្យច្បាស់លាស់ជាមួយដៃគូសហការគ្នាហ្នឹងបើមិនចឹងទេហងៃឲ្យលំដោយសារចង្អៀតចង្អល់ឆ្លោះគ្នាខ្វែងកំណត់នេះដោយសារគ្មានភាគហ៊ុនភាពចុះឈ្មោះត្រឹមត្រូវក្នុងក្រសួងដូច្នេះមានការប្រគល់វិជ័យនេះដោយធ្វើឲ្យក្រុមហ៊ុនហ្នឹងឲ្យលំឯងបាទអញ្ចឹង status ហ្នឹងគឺតាមការឆ្លងកាត់របស់ខ្ញុំផ្ទាល់ប៉ុន្តែយើងអាចដឹងឲ្យតើយុវជនប្រមាណអ្នកដែលសំលុយហើយរស់ស៊ីជោគជ័យបាទបើកហាងកាហ្វេយើងឃើញបើកអាលំតាមគ្នាកាហ្វេ100អញ្ចឹងណាសល់ប្រហែលជា3-4កាហ្វេដែលជោគជ័យក្រៅពីហ្នឹងគឺបើកហើយបិទហើយក៏ផ្ទះមួយមួយយើងឃើញឯងជួផ្ទះក៏ផ្ទះហ្នឹងវាយចោលជិត5តោម្ចាស់ដូរ5អ្នកបានតែមួយឆ្នាំសេរីមុខមកផ្សេងដូរលក់ទៀតមួយឆ្នាំលំលក់ទៀតហើយអាគេហ្នឹងវាស្រាំអស់ទៅហើយព្រោះអង្គុយវាយនឹងជួចចូលឡើងវិញហ្នឹងអញ្ចឹងតើយើងគួរធ្វើយ៉ាងម៉េចដោយបងអូនមកពីកោះសន្តិភាពក៏សួរហ្នឹងធ្វើយ៉ាងម៉េចដើម្បីឲ្យយុវជននឹងជោគជ័យការរស់ស៊ីកំតកកហល់គេហៅថាអាគិនបីក្មេងនៅស្រុកគេមិនមែន18 20ឆ្នាំតន់រស់បល័យពីខូក្បាលទេល្ងងទេព្រោះថាពួកយើងអត់មានឱកាសក្នុងការចូលរួមយល់ដឹងហើយពេលវេលាតកកហល់ពេកហើយសង្គមប្រែប្រួលលឿនពេកធ្វើឲ្យយុវជននឹងចង់មានចង់បានតាមគ្នាប៉ុន្តែប្រាកដថាមានបានលឿនគឺមិនមែនជាវិធីជោគជ័យទេដូច្នេះសូមឲ្យបងប្អូនដើម្បីជោគជ័យរៀនកុំឲ្យរៀនផ្លូវកាត់រៀនពីឆ្នាំទី1ដល់ឆ្នាំទី2បញ្ញាបត្រឆ្នាំទី1ដល់បញ្ញាបត្រនឹងឆ្នាំទី4ក្នុងឆ្នាំទី1រៀនឲ្យច្បាស់កុំឲ្យធ្វើអីអសោះចាក់ឲ្យជាប់មុំនឹងបើកុំឲ្យធ្វើធ្លាក់នៅក្នុងឆ្នាំណាមួយព្រោះឆ្នាំទី1តែធ្លាក់បាក់ទឹកចិត្តយើងលែងចង់រៀនឯងដូច្នេះឆ្នាំទី1បុកគ្រឹះឲ្យមាំឆ្នាំទី2យើងមានទំនុកចិត្តខ្ពស់ដូច្នេះហើយយើងអាចទៅ volunteer ក្នុងសហគមន៍ជួយសង្គមដើម្បីយល់ដឹងពីសង្គមជុំវិញរស់នៅរបស់យើងឆ្នាំទី3យើងដាក់ពាក្យធ្វើហាត់ការ intern ទៅតាមក្រុមហ៊ុនដែលមុខវិជ្ជាយើងរៀនឆ្នាំទី4បន្ត intern រហូតដល់យើងយល់ពីទ្រឹស្ដីនិងអក្សរអនុវត្តនឹងវាស្រង់គ្នាបានយើងរៀនចប់ទៅយើងដាក់ពាក្យធ្វើការបានគេយកដូច្នេះហើយយើងឃើញយុវជនយើងភាគច្រើននៅស្រុកខ្មែររៀនចប់ប៉ុន្តែដាក់ការងារអត់បានហៅការងារអត់ធ្វើដូច្នេះហើយតើទៅធ្វើអីផ្សេងទៅអញ្ចឹងសំណងពោថាឆ្នាំទី1រៀនកុំធ្វើអីឆ្នាំទី2ស្ម័គ្រចិត្តតិចតួចឆ្នាំទី3ដាក់ហាត់ការឆ្នាំទី4ហាត់ការចេញមកធ្វើការ5ឆ្នាំទៅ10ឆ្នាំដើម្បីទី1សំលុយទី2យល់ដឹងពីសង្គមការងារទី3ចេះយល់ពីតំណែងតំណងមនុស្សក្នុងការងារហ្នឹងហើយដឹងពីពីការទុកដាក់សម្ភារគ្រប់គ្រង IT ធនធានមនុស្សបងតសមណកម្មណាហើយនឹងការប្រតិបត្តិការទូទៅបានយើងអាចទៅដាក់រោស៊ីពីជោគជ័យហើយមិនបាច់ចាំរោស៊ីធំទេគឺអ្វីក៏ដោយសូមតែដើមឈើចាប់ពីមកគ្រប់ទូផ្សាំអញ្ចឹងយើងធ្វើពីទូទៅធំបានរឹសនឹងវាមកបុកដល់ក្បាលប្រែស្មាតទៅបានវាដល់ការរឹសកែវនឹងបានវាជ្រៅអញ្ចឹងសំខាន់ណាស់បាទ